ខ្ញុំគណៈអាថ្មភាពវិខុឋានៈធម្មោបុត្របន្ទិញសូមមកស្ការចំពោះកណ្ដាគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមមកស្ការចំពោះបដិគុណដែលមានប្រវត្តិមានមកចូលរួមកម្មវិធីបុណ្យខួប4ឆ្នាំនៃការកសាងវត្តភ្នំសេរីហើយក៏ឆ្លៀតឱកាសបាននិមន្តនៅគង់វត្តហើយបានឱកាសដើម្បីធ្វើកម្មវិធីផ្សាយបន្តផ្ទាល់តាមរយៈ Facebook Page វត្តភ្នំសេរីផ្សាយចេញនៅព្រឹកថ្ងៃ7រួចខែស្រាបឆ្នាំរួងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃច័ន្ទទី26គ្រិស្តសករាជ2024ប្រកាសណាប់គុណម្ចាស់ញាតិញោមគ្រប់រូបខ្ញុំគណៈអាត្មាធ្វើការផ្សាយបន្តផ្ទាល់ទាំងពីរព្រះអង្គនៅពីនេះក្នុងគូលបំណងបកស្រាយខ្លះៗពីប្រធានបទជំវិញព្រឹត្តិការណ៍នៃការបង្កើតមូលនិធិក្រវ៉ាត់ព្រំដែនឬក៏ថាមូលនិធិហេដ្ឋារចនាសម្ព័ន្ធក្រវ៉ាត់ព្រំដែនភាគឦសាននៃព្រះរាជាណាចក្រកម្ពុជាដែលត្រូវបានបង្កើតឡើងដោយនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតហើយឪពុករបស់គាត់ជាអ្នកជួយគៀងគោថាវិការហើយយើងនឹងបកស្រាយជុំវិញថាតើការរៀបចំបង្កើតប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធព្រំដែននៅភាគឦសាននៃព្រះរាជាណាចក្រកម្ពុជាក្នុងគណៈពេលដែលព្រឹត្តិការណ៍កើតការផុសផុលមិនសប្បាយចិត្តចំពោះការយកខេត្តទាំង4យកទៅដាក់អភិវឌ្ឍរួមគ្នាជាមួយយួននោះវានឹងអាចសម្រេចបានតាមបំណងផែនការលើកមុខគ្រួសារឬក៏យ៉ាងណាចំណិនពោនេះជាកង្វល់មួយដែលខ្ញុំគណៈអាត្មាទាំងពីរព្រះអង្គនឹងចូលរួមបកស្រាយនាពេលបន្តិចទេនេះចំណិនពោញាតិញោមឃើញរដ្ឋាភិបាលហ៊ុនម៉ាណែតបានប្រកាសអំពីគម្រោងបង្កើតហេដ្ឋារចនាសម្ព័ន្ធជាផ្លូវកវ៉ាត់ព្រំដែនឲ្យបង្កើតមូលនិធិគៀងគោថាវិការយុទ្ធធ្វើរឿងនេះតាមចង់ចំណិនពូថានេះគ្រាន់តែជាព្រឹត្តិការណ៍រីថវិការបំពេញមុខមាត់ឲ្យព្រះសាហ៊ុនសែនទេបើបំពេញសេចក្តីត្រូវការរបស់ជាតិគេត្រូវមានវិយាករគិតផែនការជាតិលក្ខណៈប្រយោជន៍នឹងបានទៅលើប្រជាពលរដ្ឋទី1គឺគេគិតពីតម្រូវការប្រជាពលរដ្ឋមុនតើប្រជាពលរដ្ឋក៏ត្រូវការអីប្រជាពលរដ្ឋក៏ត្រូវការសាលារៀនក៏ត្រូវការទីផ្សារក៏ត្រូវការមន្ទីរពេទ្យអានឹងសំខាន់ចាំបាច់ហើយការរៀបចំផ្លូវក្រវ៉ាត់ក្រុងនេះគុំយោមកធ្វើជាព្រឹត្តិការណ៍វាជាផែនការរបស់រដ្ឋនេះនៅពេលដែលប្រជាពលរដ្ឋសង្ស័យមិនទិលអំពីការយកខេត្តទាំង4ទៅឲ្យយួនគ្រប់គ្រងនឹងហើយបែជាមកបង្កើតមូលនិធិហេដ្ឋារចនាសម្ព័ន្ធក្រវ៉ាត់ក្រុងព្រំដែនភាគឦសានអញ្ចឹងមានន័យថាអុយដីទៅបរទេសគ្រប់គ្រងហើយធ្វើផ្លូវឲ្យគេទៀតឬក៏យ៉ាងណាតើវាដូចជារូបភាពកន្លងទៅអយយូននៅក្នុងបឹងទន្លេសាបហើយស្រង់ចេញពីបឹងទន្លេសាបអយមករស់នៅលើគូកហើយធ្វើសាលារៀនអយយូនទៀតធ្វើទីពេទ្យអយហើយ
មានសាលាឃុំមានអីច្បាស់លឺអោយពួកយូនកាត់ដីអីគេទៀតកាត់ដីស្រែសពហេតានុខេតកំពង់ឆ្នាំងអានឹងច្បាស់ច្បាស់ជាស្ដែងណាស់ហ្មងគ្មានអ្នកណាគីចោតអីទេតើអាការស្រង់យូនចេញពីបឹងទន្លេសាបនឹងដោះស្រាយរួចហើយនៅអស់យូនពីបឹងទន្លេសាបនៅអារៀនអោយពួកយូនដែលមរស់នៅលើគោកនឹងជាទំនួលខុសត្រូវរបស់រដ្ឋដែលត្រូវធ្វើលើសកលលោកនេះជាពិសេសនៅប្រទេសលោកសេរីសេរីមែនប៉ុន្តែបើខុសច្បាស់គឺពីនេះក្រៅពីបងផាកជាលួយខាក់គេបញ្ជូនទៅស្រុកវិញបើមានប្រព្រឹត្តបទល្មើសអក្រិតហើយនៅក្នុងនៃបឹងទន្លេសាបនៃព្រះរាជាណាចក្រកម្ពុជាហ្នឹងវាជាបទអក្រិតព្រោះមកបំផ្លាញធនធានខ្មែរមកបំផ្លាញបរិស្ថានខ្មែរគេចាត់ទុកជាបទអក្រិតពួកនោះមិនសមនឹងទទួលបានដី40ហិកតាបានសាលារៀនផ្លូវថ្នល់ទីពេទ្យទេទុយទៅវិញពួកនោះត្រូវជៀបគុកមករយៈហើយបងពីនេះឬបញ្ជូនទៅស្រុកវិញប៉ុន្តែរដ្ឋាភិបាលហ៊ុនសែនអត់បានធ្វើទេរដ្ឋាភិបាលហ៊ុនសែនសម្រោសម្រួលយកអាចាស់ចេញពីបឹងទន្លេសាបដាក់អាថ្មីចូលហើយដើម្បីឲ្យអាថ្មីមានដីរស់នៅគឺគេយកដីទាំង4ខេត្តហ្នឹងហើយក្រៅពីដីចង្ការកៅស៊ូជាង3លានហិកតារបស់ក្រុមហ៊ុនហងអញ្ញាឡៃបិញភក់1បិញភក់2ហ្នឹងគឺគេរៀបចំឲ្យដីទាំង4ខេត្តនឹងប្រធានទៀតឥឡូវនេះទំនួលខុសត្រូវរបស់កូនគឺហ៊ុនម៉ាណែតក្រៅពីរៀបចំជំរុញឲ្យគម្រោងដីទាំង4ខេត្តនឹងបានត្រូវការគ្រប់គ្រងបាក់គេធ្វើផ្លូវឲ្យគេទេធ្វើទីពេទ្យឲ្យគេទេបើសិនជានេះធ្វើដើម្បីខ្មែរត្រូវធានាសិទ្ធិតិប្រជាជនខ្មែរនៅទីនោះប៉ុន្មានអ្នកហើយបានធ្វើអីហើយដើម្បីខ្មែរនៅក្នុងកលែងនឹងហើយជួនអន្តរប្រវេដែលមិនរស់នៅលើទឹកដីខ្មែរនៅតំបន់នោះនឹងមានប្រមាណគ្រួសារបង្ហាញទិន្នន័យនឹងច្បាស់លាស់សិនមកមុននឹងឈានទៅបង្កើតមូលនិធិហេដ្ឋារចនាសម្ព័ន្ធកង្វាត់ព្រំដែននេះប៉ុន្តែដោយតាមចម្រើនពូខាងដើមមួយម៉ាត់ផ្លៃថាបំពេញមុខគ្រួសារទេរីថាវិការនេះគ្រាន់តែបំពេញមុខគ្រួសារទេមិនមែនបំពេញតម្រូវការជាតិទេមជាតិដែលយើងបានឃើញកន្លងមកមិនមែនដើម្បីជាតិខ្មែរទេពូអញ្ចឹងខ្ញុំកណាអាត្មាគឺថាមានញោមដែលយល់ឃើញអំពីបញ្ហាប្រឈមគ្រោះថ្នាក់របស់ជាតិយើងគូតានៅឆ្ងាយពីអាកាសគីគោថាវិការនឹងព្រោះពូនេះធ្វើបំពេញមុខគ្រួសារគាត់ហើយនឹងបំពេញតម្រូវការរបស់បរទេសទេកណាសូមដេកគុណមុនមានអីបន្ថែមទៅពីចំពោះប្រធានបទនេះហើយយើងអាចនិយាយបន្ថែមទៀតនៅពេលក្រោយណាសូមមុនណាសូមអរគុណនមស្ការចម្រើនពរខ្ញុំបកណាអាត្មាភាពយល់ឃើញដោយព្រះអង្គមានធេរដីកាខាងដើមអញ្ចឹងការដែលបង្កើតមូលនិធិរេងគៀសលុយអំពីពលរដ្ឋយកទៅកសាងហេដ្ឋារចនាសម្ព័ន្ធនៅខេត្តភូមិភាគឥសានជាពិសេសខេត្តទាំង4នៅក្នុងគម្រោង CLV ហ្នឹងគឺជាការគ្រោះថ្នាក់មួយទៀតមិនមែនជារឿងនាំឲ្យបានផលប្រយោជន៍មកប្រទេសជាតិពលរដ្ឋខ្មែរយើងនោះទេហើយក៏មិនអាចការពារនៅបូរណភាពទឹកដីអធិបតេយ្យភាពទឹកដីនោះទេយើងឃើញស្រាប់ហើយថាខ្មែរយើងសពថ្ងៃគ្មានឯកភាពជាតិគ្មានអធិបតេយ្យភាពគ្មានបូរណភាពទឹកដីសូម្បីតែខ្មែរយើងនិយាយពាក្យយួននឹងមិនបានផងខ្មែរណាទៀមទាឲ្យញោមហ៊ុនសែនញោមហ៊ុនម៉ាណែតអនុវត្តច្បាប់បន្តប្រវេសដូចជាព្រះអង្គមានធិរដីកាជួនជាតិណាក៏ដោយចូលមកស្រុកខ្មែរយើងទៅកាន់ passport ហើយបើខុសច្បាប់នឹងត្រូវចាប់បញ្ជូនទៅវិញច្បាប់ខ្មែរយើងមាន
ច្បាប់ខ្មែរយើងមានប៉ុន្តែញោមហ៊ុនសែនពីអ្នកឪកូនហ្នឹងអត់អនុវត្តទេចំពោះយួនច្បាប់អន្តរប្រវេសន៍ហ្នឹងថែមទាំងយកខ្មែរហ្នឹងជាត្រូវខ្មែរណាដែលនិយាយអំពីទឹកដីអំពីអមនុស្សធម៌អំពីអយុត្តិធម៌អំពីការរងគ្រោះរបស់ខ្លួនហ្នឹងគឺត្រូវញោមហ៊ុនសែនហ្នឹងនឹងក្រមរបស់គាត់ទាំងអស់ហ្នឹងចោតប្រកាន់ចាប់យកទៅដាក់គុកឬក៏បណ្ដេញចេញពីស្រុកខ្មែរហ្នឹងឯងយើងឃើញស្រាប់ហើយដូច្នេះអ្វីដែលញោមហ៊ុនម៉ាណែតនិងញោមហ៊ុនសែនកំពុងតែធ្វើជាពិសេសគឺមូលនិធិចុងក្រោយនេះมันដើម្បីផលប្រយោជន៍ជាតិខ្មែរឡើយផលប្រយោជន៍យួនផលប្រយោជន៍ក្រមគ្រួសារផលប្រយោជន៍បពពួកហើយយើងឃើញស្រាប់ហើយថាតើការអភិវឌ្ឍគ្រប់បែបយ៉ាងដែលគាត់បានធ្វើនិងកំពុងធ្វើមានតម្លាភាពទេមានភាគីណាចូលរួមទេវាអត់មានទេអង្គការក្រៅរដ្ឋាភិបាលអង្គការឯករាជ្យណាឬក៏គណៈបកប្រតិដតីដែលមានសិទ្ធនៅក្នុងរដ្ឋធម្មនុញ្ញដែលពលរដ្ឋខ្មែរគ្រប់គ្រងជាទីពឹងពំនាក់ក្តីសង្ឃឹមរបស់ពលរដ្ឋខ្មែរដែរនោះតើឪកូនទាំងពីរនាក់ហ្នឹងឲ្យមានសិទ្ធិធ្វើនយោបាយទេសប្តាហ៍ថ្ងៃហ្នឹងឲ្យមានសិទ្ធិដើម្បីស្វែងរកការពិតការពារផលប្រយោជន៍ជាតិខ្មែរនឹងទេថាអត់មានទេណាមានតែបំបិតសិទ្ធសេរីភាពពលរដ្ឋសាមញ្ញធម្មតាងើបមួយវាយមួយហើយនឹងបំបិតសិទ្ធសេរីភាពគណៈបកដតេដតេដូច្នេះអ្វីដែលញោមហ៊ុនសែននិងញោមហ៊ុនម៉ាណែតជីកប្រែកក្តីណា CLV នឹងក្តីធ្វើខ្សែក្រវ៉ាត់ព្រំដែននឹងក្តីគ្មានប្រយោជន៍អ្វីតលអសោះសម្រាប់ជាតិខ្មែរយើងមានតែបាត់បង់ផលប្រយោជន៍របស់ជាតិខ្មែរយើងនឹងឯងគឺបាត់បង់ឯករាជ្យជាតិបាត់បង់អធិបតេយ្យភាពបាត់បង់នៅពលរណភាពទឹកដីណានៅពលរណភាពទឹកដីខ្មែរយើងគ្មានប្រយោជន៍ទេណាខ្មែរយើងគ្មានបានផលប្រយោជន៍អ្វីទេនិយាយឲ្យខ្លីមកទោះបីជាបោះបង្គោលក្តីទោះបីជាធ្វើផែនទីក្តីទោះបីជាធ្វើខ្សែក្រវ៉ាត់ព្រំដែនដោយកសាងថ្នល់នឹងក្តីក៏ក្នុងនៃផលប្រយោជន៍យួនដែរគឺយួនឲ្យធ្វើកន្លែងណាធ្វើកន្លែងនោះយួនចង់បានអីគឺហ៊ុនសែនធ្វើតាមយួនទាំងអស់នេះតាមដែលខ្ញុំបកណាអាត្មាភាពមើលទៅឃើញឲ្យពលរដ្ឋនៅតាមព្រំដែនគាត់ហ៊ាននិយាយហ៊ានតវ៉ាដែរអត់ហ៊ានទេអត់ហ៊ានទេឥឡូវនេះហ៊ុនសែននិងញោមហ៊ុនម៉ាណែតគ្មានគុណធម៌គ្មានសីលធម៌ក្នុងភាពជាមនុស្សផងយកលោកមួយអង្គដែលល្បីល្បាញខាងបោកផ្លិតល្បីល្បាញខាងបោកប្រាស់ពូតផលកុហកទៅជាកោប្រមូលខ្មែរយើងដែលមិនបានតាមដានព្រឹត្តិការណ៍នយោបាយទុច្ចរិតបញ្ច្រាស់ទឹះរបស់ញោមហ៊ុនសែនញោមហ៊ុនម៉ាណែតនឹងត
ៅបោកប្រាស់ពលរដ្ឋខ្មែរនៅតាមភូមិភាគឥសាននឹងឃើញថាខ្មែរយើងបានប្រយោជន៍អីទេមិនបានប្រយោជន៍អីទេណាគេបោកគេយកបកួលបោកប្រាស់ធ្លាក់ស្បង់ជីពោទៅបោកប្រាស់ពលរដ្ឋខ្មែរឲ្យវិញវាន់ពេញទៅនឹងឯងកសាងអភិវឌ្ឍមានន័យថាការឆ្លៀនពៀនណាការឆ្លៀនពៀនរបៀបថ្មីបែបថ្មីដែលធ្វើឲ្យខ្មែរយើងមិនដឹងខ្លួនថាកសាងអភិវឌ្ឍមែនដូចជាយួនប្រើនយោបាយចិត្តសាស្ត្រថាបងប្អូនបងប្អូនមិត្តភាពមិត្តភាពភេតរភាពអីជាដើមវាទីមផុនគឺខ្មែរយើងកាន់តែតូចទៅតូចទៅហើយអត់មានអ្វីទាំងអស់យួនចូលមកនៅស្រុកខ្មែរយើងខ្លាយទៅជាមន្ត្រីខ្លាយទៅជាអ្នកដឹកនាំបម្រើផលប្រយោជន៍យួនវប្បធម៌សំដែងសិល្បៈអីគឺចោលវប្បធម៌សិល្បៈខ្មែរយកសិល្បៈយួនមកសំដែងដូចជានៅខេត្តសៀមរាបជាដើមតើបានផលប្រយោជន៍ទៅដល់ខ្មែរទេថាអត់បានទេណាអត់បានទេអញ្ចឹងការធ្វើខ្សែក្រវ៉ាត់ព្រំដែនការប្រមូលលុយកាក់អំពីពលរដ្ឋអង្គគឺជាព្រឹត្តិការណ៍នយោបាយដើម្បីបោកប្រាស់ហើយដើម្បីផ្ដល់ផលប្រយោជន៍ទៅឲ្យយួនជាអាទិភាពជាអាទិភាពទី1នឹងឯងសូមប្រគុណម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមទាំងអស់គ្នាពិចារណាឲ្យមែនតើណាយើងគួរជឿទេចំពោះគោលនយោបាយនិងការអភិវឌ្ឍដែលធ្វើតែពីអ្នកឪកូននឹងឯងហើយយើងឃើញហើយអ្នកអនុយោបាយគឺនយោបាយវិចារទិសនយោបាយនយោបាយបោកប្រាស់នយោបាយពង្រីកជាតិវិសាសនានឹងឯងចំណាស្មារតីសូមអរគុណអ្នកសូមអរគុណដៃគុណដោយសារពីវេលារបស់យើងមិនអាចបន្តអធិប្បាយបានវែងឆ្ងាយយើងអធិប្បាយប៉ុណ្ណេះពីវេលាមួយម៉ោងមិនដឹងពូគឺថាផ្សាយតែ30នាទីទេព្រោះត្រូវពីវេលាពីព្រឹកកិច្ចជីវិតអីផ្សេងផ្សេងបណ្ដោយធានបត់ហ្នឹងលើកទៅវាមិនអាចកំណត់ត្រឹមតែ30នាទីបានហើយបន្ថែមសេចក្តីមុននឹងបញ្ចប់ការផ្សាយនេះខ្ញុំកណារមើលឃើញថាហេដ្ឋារចនាសម្ព័ន្ធក្បាត់ក្រុងដែលស័ក្តិសិទ្ធិបំផុតហ្នឹងគឺពលរដ្ឋហើយអយសិទ្ធិសេរីទៅពលរដ្ឋទៅបើពលរដ្ឋឃើញគេរំលោភព្រំដែនថាមនុស្សព្រំដែនហើយទទួលស្គាល់ពលរដ្ឋមានពីប្រជាពលរដ្ឋហើយបំពាក់បំពន់ប្រជាពលរដ្ឋនៅទីនោះឲ្យទទួលខុសត្រូវជាឆ្មាំការពារជាតិអានឹងបានអាចធ្វើទៅបានហ្នឹងចំណុចទី1ចំណុចទី2អោយប្រជាពលរដ្ឋដែលធ្លាប់បានទៅលេងព្រំដែនហើយរងគ្រោះជាពន្ធនាគារហ្នឹងដោះគេលេងវិញមកអានឹងមូលនិធិធំហ្មងមូលនិធិពង្រឹងចិត្តពលរដ្ឋហ្មងមូលនិធិផ្លូវចិត្តពលរដ្ឋអោយពលរដ្ឋក្លាហានមិនមែនបង្កើតសំណង់ហេដ្ឋារចនាសម្ព័ន្ធធ្វើផ្លូវថ្នល់បានវាគង់ទេព្រោះអាផ្លូវថ្នល់ស្រះទឹកឬក៏មន្ទីរពេទ្យអីហ្នឹងវាអាចខូចបានទៅតាមធម្មជាតិប៉ុន្តែមនុស្សវាអត់ងាយខូចទេអាសំណងវាអាចខូចប៉ុន្តែចិត្តមនុស្សវាអត់ងាយខូចទេហើយបើចិត្តមនុស្សម្នាក់ខូចបាទម្នាក់ទៀតដែលទទួលបានមីរៀនល្អពីមនុស្សល្អមុនមកនោះវាបន្តធ្វើរឿងល្អតទៅមុខទៀតប៉ុន្តែផ្លូវធ្វើឲ្យខូចណាផ្លូវធ្វើឲ្យខូចស្ពានធ្វើឲ្យបាក់ប៉ុន្តែទឹកចិត្តមនុស្សបើបាក់ក៏មនុស្សមានវិធីស្រង់ទឹកចិត្តមកវិញបានដែរហើយដូច្នោះបើហ៊ុនម៉ាណែតចង់ធ្វើមូលនិធិដែលល្អជាងគេគឺមូលនិធិដោះពលរដ្ឋពីពន្ធនាគារដោះអ្នកណាដែលក្លាហានធ្វើរឿងកិច្ចការជាតិនឹងឲ្យគាត់វិលមុខប្រជាជាតិគាត់វិញអានឹងជាការងារចម្បងមុននឹងចង់បង្កើតមូលនិធិបើបង្កើតមូលនិធិមិនដោះអ្នកជាពន្ធនាគារដែលនិយាយពីការងារព្រំដែនហ្នឹងមូលនិធិនេះគ្រាន់តែបំពេញសេចក្តីត្រូវការរូនីដុល្លារបំពេញមុខរបស់ហ៊ុនសែននេះខ្ញុំកណ្ដាលមិនជឿថានេះដើម្បីជាតិទេបើធ្វើដើម្បីជាតិអ្នកដែលគេជាប់គុកព្រោះតែជាតិហ្នឹងដោះគេវិញសិនមកដោះគេពីពន្ធនាគារវិញសិនមកឲ្យគេធ្វើការបណ្ដោយជាតិគេហើយអ្នកដែលមាន
ការងារល្អគឺអ្នកដែលគេធ្លាប់លះបង់មុនមកហើយអ្នកដែលមានបទពិសោធន៍ហើយព្រំដែនដែលរឹងមាំល្អមិនមែនផ្លូវទេហើយក៏មានកំផែងដែរមនុស្សទេដែលអ្នកធ្វើកំផែងហើយព្រំដែនដែលរឹងល្អគឺមនុស្សទៅរស់នៅក្នុងព្រំដែនដោយមានការទទួលខុសត្រូវមានចំណេះដឹងមានសិទ្ធិសេរីក្នុងការបង្ហាញអំពីការរំលោភព្រំដែនកណ្ដាលខ្ញុំកណ្ដាលមានមតិបន្ថែមប៉ុណ្ណឹងបើដឹកគុណមានអីបន្ថែមសូមមុនបើមានទេសូមអនុញ្ញាតបញ្ចប់ណាណាសូមញោមហ៊ុនសែននិងញោមហ៊ុនម៉ាណែតគិតសារជាថ្មីព្រំដែនដែលអាចការពារបានមិនមែនឲ្យមនុស្សទៅលេងម្ដងម្កាលជិះឡានទៅលេងដើរទៅលេងនៅតាមព្រំដែននោះហើយនឹងការធ្វើខ្នល់ធ្វើស្ពានធ្វើផ្លូវនឹងទេធ្វើខ្នល់ធ្វើស្ពានធ្វើផ្លូវនឹងការទៅលេងម្ដងម្កាលនឹងវាគ្រាន់តែជាយុទ្ធសាស្ត្រមួយយួនអាចមកលេងជាងខ្មែរហើយយួនអាចនៅនឹងហើយយួនប្រើយោធាណាជាពិសេសគឺអាវុធយុទ្ធភ័ណ្ឌរបស់យួនបើយួនចូលមកតាមផ្លូវនឹងមានន័យថាទៅផ្លូវឲ្យយួនបានទៅហើយហើយហ៊ុនសែននិងហ៊ុនម៉ាណែតហ៊ានប្រឆាំងយួនសូម្បីថានិយាយពាក្យថាយួនមិនហ៊ានផងហ្នឹងដូច្នេះដែលយុទ្ធសាស្ត្រធំបំផុតហ្នឹងគឺថាធ្វើឲ្យខ្មែរហ្នឹងមានឯកភាពជាតិមានឯកភាពជាតិបើកសិទ្ធិសេរីភាពឲ្យពលរដ្ឋខ្មែរហ្នឹងធ្វើនយោបាយទៅតាមរដ្ឋធម្មនុញ្ញដែលមានហើយទើបការពារជាតិយើងបានណាទើបការពារជាតិយើងបានញោមហ៊ុនសែនកុំយល់ថាការយល់ឃើញខុសគ្នាការគិតខុសគ្នាការធ្វើខុសគ្នានឹងអត់ប្រយោជន៍គ្រោះថ្នាក់ដល់ជាតិគ្រោះថ្នាក់ដល់សាសនាមិនមែនទេការដែលគិតខុសគ្នាគឺធ្វើឲ្យយើងកាន់តែគិតជ្រៅទៅជ្រៅទៅរកហេតុផលច្រើនទៅច្រើនទៅច្បាស់ទៅច្បាស់ទៅទើបអាចយើងនឹងរកឃើញការពិតបានហើយនឹងអាចដោះស្រាយបញ្ហាពេលណាជាតិយើងមានឯកភាពមានរដ្ឋធម្មនុញ្ញរឹងមាំមានច្បាប់ជាតិនិងច្បាប់អន្តរជាតិពេលនោះហើយដែលយើងអាចការពារទឹកដីរបស់យើងបានតែខ្ញុំមកកណ្ដាលស្ថានភាពយល់ឃើញថាញោមហ៊ុនសែននិងញោមហ៊ុនម៉ាណែតកំពុងតែខ្លាចនៅអំពើអាក្រក់របស់ខ្លួននយោបាយទុច្ចរិតរបស់ខ្លួនដែលវង្វេងជាតិវង្វេងសាសនាបញ្ចាស់ទឹះសម្រាប់ខ្មែរដើម្បីការពារផលប្រយោជន៍យួនតែប៉ុណ្ណោះឯងសូមអរគុណបណ្ដាគុណចំពោះការចូលរួមបន្ថែមសេចក្តីចម្រើនពរលាញាតិញោមមកស្ការលាគុណម្ចាស់គ្រូព្រះអង្គកម្មវិធីផ្សាយរបស់យើងចប់ប៉ុណ្ណេះហើយនឹងមានការពិភាក្សានៅពេលក្រោយៗទៀតសូមមកស្ការលាណាមស្ការព្រះគុំអរគុណ